ក្រុមទីបសួរប្រិមត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុកខេអេចអហ្វហ្វិសអលយូទៀតហើយសំឡឹងនៅអត្តបទបាទចំនួន3មកជម្រាបជូនដល់ប្រិមត្តអ្នកស្ដាប់ដែលអត្តបទទី1បាទគឺតកតងនឹងបាទលោកស្រីទិដ្ឋាណាបាទប្រកាសថាជួយដល់តារាសម្ដែងជើងចាស់ដែលយើងស្គាល់ថាបាទសំតារាវុធីសម្ដែងក្នុងតួអង្គជាស្ដេចណាណារឿងមេយើងកន្លងមកបាទឥឡូវនេះលោកលក្ខខ្លួនឈឺដណ្ដាប់មែនតែន ក្រោយពីទទួលដំណឹងនេះហើយបាទលោកស្រីទេដាណាក៏បានសន្យាថានឹងជួយថវិកាបាទមួយចំនួនដល់រុកលោកផងដែរបាទឥឡូវនេះត្រូវបានលោកអឹមជីវ៉ាបានពំណំយកថវិកានេះមកជូនដល់ដៃហើយបាទចឹងទីទៀតយើងមកតាមដានលោកអឹមបន្ថែមមើលថាតើលោកស្រីទេដាណាបានឧបត្ថម្ភនៅថវិកាប្រមាណដែរបាទហើយអត្ថបទទី2គឺតកតងនឹងបាទស្រីស្អាតម្នាក់បាទខិតខំសន្សំលុយ បាទមិនហ៊ានចាយមិនហ៊ានស៊ីអីទេសន្សំទុកហើយមានឈ្នួលអ្នកបម្រើនឹងនៅជាមួយគ្នាបាទដល់ពេលថ្ងៃមួយនឹកឃើញម៉េចក៏កោះបោកកូនជ្រូកមើលស្រាប់តែបាត់លុយអស់រលីងបាទមួយថ្ងៃដាក់បាទដប់20រៀលទៅហើយស្រាប់តែបាត់លុយអស់មិនដឹងថាបាទទៅណាបាទអញ្ចឹងទៅទៀតយើងមកតាមដានលម្អិតមើលថាតើវាមានរឿងអ្វីកើតឡើង ហើយអត្ថបទទី3បែកធ្លាយលោកព្រាបសវត្តច្រៀងចម្រៀងអាយ៉ៃឆ្លើយឆ្លងម៉ាអែមសំបីតែខាត់សុខឹមក៏ចង់កៀងដែរបាទប្រិមិត្តដូចដឹងហើយព្រាបសវត្តបាទគឺជាតារាចម្រៀងល្បីប្រចាំប្រទេសកម្ពុជាលោកអាចច្រៀងបានបទទម្រង់មិនថាបទសម័យបុរាណអ្នកកន្ត្រាក់អារម្មណ៍អាយ៉ៃឆ្លើយឆ្លងបាទលោកតែងតែច្រៀងបំពេអារម្មណ៍ដល់ប្រិមិត្តអ្នកស្ដាប់បាទអញ្ចឹងប្រិមិត្តយើងមកតាមដានលម្អិតនៅអត្ថបទទាំងនេះជាមួយខ
ដោយសារតែជំងឺមហារីកសួតកំពុងតែសម្រាប់ព្យាបាលនៅអាស្រុកកំណើតដោយមើលឃើញពីភាពលំបាកនិងគួរឲ្យអាណិត ក៏ដូចជាចង់ជួយសម្រាលទុកលំបាកដល់ក្រុមគ្រួសារលោកថ្ងៃនេះដែរលោកស្រីទីដាណាបានបង្ហោះសារថាថវិកាមួយពាន់ដុល្លាររបស់នាងខ្ញុំនឹងស្វាមីបានផ្ញើជូនដល់លោកពូសំដារាវុធីដែលជាតារាសម្ដែងជើងចាស់ធ្លាក់ខ្លួនឈឺយ៉ាងទម្ងន់នៅឯខេត្តតាកែវសង្ឃឹមថាអាចជួយសម្រាលការព្យាបាលបានខ្លះៗអ្នកធ្លាប់តាមដានរឿងពីដើមប្រហែលជាស្គាល់គាត់ហើយ តែការបាត់គាត់ពីសិល្បៈនេះគឺកំពុងតែសងំឈឺធ្ងន់នៅឯផ្ទះអរគុណដល់លោកអឹមជីវ៉ាដែលបានពំនាំថាវិការជួយដល់គាត់ភ្លាមៗបាទប្រិមិត្តនេះគឺតេតតងនឹងលោកស្រីត្រីដាណាបានបង្ហោះសារបានឧបត្ថម្ភដល់តារាសម្ដែងជើងចាស់គឺលោកពូអសំតារាវុធីដែលយើងស្គាល់តាមរយៈបាទរឿងមេយើងណាសម្ដែងជាមួយនឹងលោកតេបុណ្ឌរោអីជាដើមបាទល្អមើលមែនតើរឿងហ្នឹងបាទប្រិមិត្តចង់ទស្សនា វាយទៅផាកថាមានយើងទៅឃើញគាត់សម្ដែងហើយបាទខ្ញុំបាទក៏សូមអរគុណដល់លោកស្រីធីតាណាដែលបានយកចិត្តទុកដាក់ក៏ដូចជាជួយដល់បងប្អូនជាពលរដ្ឋយើងកន្លងមកសូមជូនពរដល់លោកស្រីជួបតែសំណាងល្អនិងសុខភាពល្អផងដែរបាទប្រិមិត្តសូមបញ្ចប់នៅអត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀតតកតងនឹងនារីដ៏ស្អាតម្នាក់បាទអង្គុយស្ដាយលុយរបស់ខ្លួនដែលខំសន្សំដាក់កូនទ្រូកបាទបាយជាអស់រលីងអញ្ចឹង ຕົກຈັດເລີມມະນຸດຄໍສັດໄຕມະນະຄໍາລູອອນລາຍສັນສໍາຕົກມັນຮຽນຈ່າຍເວັບໃດພະດາຫນູເຕໃຫ້ສອບໄປລະວົນຫນຶ່ງເລື່ອງກົ້ນນັງປະໄດຊື່ນຸກໍໄຖມະນຸດໄດ້ຄົນຕົກຈັດឲ្យຫມົກໃນຊ່ວຍຊິກະຍົກລຸຍຄໍາສັນສໍາອໍຈະຫາດຖືເອົາສັດໄຕລູກນີ້ຂໍຈັດຈິຄັ້ງບານຕຶມແຕ່ສໍາລັບຕັກພ្នែកສດາຍລຸຍປະນໍມະຈາກະນະໃນ Facebook ឈ្មោះថាពៅសុភ័ក្របានបង្ហោះសាររៀបរាប់ទាំងទឹកភ្នែកកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2022យ៉ាងដូចនេះថាលុយចំណេញលក់ពីផលិតផលអនឡាញខំសន្សំទុកមិនហ៊ានចាយនោះទេសូម្បីតែលុយប្តីឲ្យមកទុកប្រចាំថ្ងៃខ្លះនឹងក៏សន្សំទុកខ្លះចុងក្រោយត្រូវគេខ្វេះយកលុយអស់គ្មានសល់បន្សល់ទុកតែប៉ុន្មានអាទិត្យរវល់រឿងប្តីឈឺផងកូនឈឺផងមិនបានចាប់អារម្មណ៍ផ្ញើកូនតែនឹងគេ ទុកចិត្តគេពេកចង់ក្រោយគេលួចឆ្កឹះយកលុយអស់ស្ត្រីរូបនេះបានបន្តថាលុយដែលប្រឹងរកដោយកម្លាំងញើសឈាមលក់ម្ដងម្ដងມັນងាយទេសម័យកូវីដតម្រាំតែចាញ់អីវ៉ាន់មួយកញ្ចប់ឬពីរកញ្ចប់និយាយឡើងស្អកកតម្រាំគេទិញខំអាណិតទើបយកមកនៅជាមួយតែលទ្ធផល
គេយកអស់គ្មានសល់សន្សំតាំងពីបន្ទប់ជួលចាស់រហូតដល់បន្ទប់ថ្មីទៅហ៊ានដាច់ចិត្តបោកប្រឹកមិញស្រាប់តែអស់រលីងប្រភពបានបញ្ជាក់ថាធ្វើបន់ជាប់មនុស្សខុសខ្ញុំយំសោកស្ដាយលុយដែលខ្ញុំខំសន្សំព្រោះវាមិនងាយរកបាននោះទេខ្ញុំមិនរករឿងទេតែខ្ញុំចាំទុកក្នុងគួរក្បាលរបស់ខ្ញុំថាមនុស្សដូចអ្នកឯងឲ្យនៅចិត្តខ្លួនទៀតគឺមិនកើតទេតាមរយៈនេះដែរមានការលើកយោបល់ថារឿងដែលយើងខំជួយគេមិនបានកាត់យើងរួចគេបំផ្លាញយើងទៀតរឿងបែបនេះខ្ញុំធ្លាប់ជួបច្រើនមកហើយកាត់ទៅមនុស្សយើងចង់ក្រោយបានត្រឹមតែសោកស្ដាយខ្លួនឯងតែប៉ុណ្ណោះសោកស្ដាយផងបងព្រោះវាជាកម្លាំងយកឈាមដែលបងខំរកយ៉ាងលំបាកស្គាល់មុខមិនស្គាល់ចិត្តជាការឆ្លើយតបសម្ដីខ្លួនបានបញ្ជាក់ថានិយាយអ្វីមិនចេញទេក្រៅពីអង្គុយយំលោកបងបាទប្រិមិត្តនេះគឺតាក់ទងនឹងស្ត្រីម្នាក់បានបង្ហោះរៀបរាប់បាទយំសោកស្ដាយលុយដែលខំបារកបានហើយបាទជាបាទអ្នកនៅជាមួយចិត្តអប្រិយបាទលួចឆ្កឹះលុយគ្នាបាទម្ដងតិចទាំងអស់លេងបាទនេះហើយជាគំរូមួយណាមុននឹងຕົកចិត្តមនុស្សត្រូវមើលឲ្យបានគ្រប់ចុងជ្រោយហើយយើងដាក់សន្សំនឹងដាក់ឲ្យមានត្រឹមត្រូវបាទដាក់ទូដែកដាក់អីទៅបាទអញ្ចឹងបានថាកុំធ្វើប្រហែសបាទគុណណាស់ប្រិមត្តសូមបញ្ចប់អត្ថបទនឹងហើយយើងមកតាមដាននឹងអត្ថបទមួយទៀតបាទទលីលោកព្រះសវត្តចេះច្រៀងអាយ៉ៃម៉ាអេមសំបីតែខាត់សុខឹមក៏ចង់កាំងដែររីនេះព្រំពេញមហាជនប្រកាសជាជាច្បាស់ហើយថាតារាចម្រៀងលំដាប់កំពូលលោកព្រះសវត្តគឺមានទេពកោសល្យខ្ពស់កម្ររកបានគឺលោកអាចបកស្រាយចម្រៀងដែលមានតង់ខ្ពស់បានយ៉ាងរលូនសំឡេងស្រែកក៏ខ្លាំងមិនធម្មតាហើយសំឡេងរបស់លោកអាចច្រៀងបានគ្រប់ប្រភេទហើយបើទោះបីជាលោកជាតារាចម្រៀងសម័យក៏ដោយប៉ុន្តែលោកអាចបកស្រាយចម្រៀងសម័យជាដើមបានយ៉ាងពិរោះរណ្ដំផងដែរហើយដោយសារតែសមត្ថភាពដ៏ល្អនេះផងដែរទើបលោកអាចមានឈ្មោះបោះសម្លេងល្បីល្បាញ70ឆ្នាំរហូតមកដល់បច្ចុប្បន្នរបស់តារាចម្រៀងកូន3នេះវិញក៏ទទួលបានការគាំទ្រយ៉ាងសន្ធឹកសន្ធាប់ពីសំណាក់មហាជនគ្រប់សន្តពវណ្ណៈផងដែរស្រាប់តែការពីពេលថ្មីៗនេះនៅលើបណ្ដាញសង្គម TikTok គេឃើញមានការទម្លាយនៅវីដេអូចាស់មួយបង្ហាញពីសមត្ថភាពពហុជំនាញរបស់តារាចម្រៀងលោកព្រឹទ្ធសវត្តគឺលោកកំពុងតែឈរលើឆាកច្រៀងអាយ៉ៃឆ្លើយឆ្លងយ៉ាងពីរោះញេះញាស់ផ្ដោះផ្ដងសម្ដីលេងសើចលេងទឹកមុខញញឹមប្រព្រាយជាមួយដៃគូគឺតារាចម្រៀងអ្នកនាងខាត់សុខីមញ៉ាំងឲ្យអ្នកទស្សនាសើចសប្បាយក្អាកក្អាយរំសាយទុកកង្វល់ផងដែរយ៉ាងណាមិញវីដេអូបានបង្ហាញពីសមត្ថភាពជំនាញរបស់តារាចម្រៀងនេះលោកព្រះសវត្តទទួលបានការកោតសរសើរយ៉ាងសន្ធឹកសន្ធាប់ពីមហាជនចំពោះទេពកោសល្យល្អឯកគ្មានអ្នកប្រដូចបានដោយបានខមមិនឲ្យតម្លៃដូចនេះថាប៉ັດជាពូកែមែនមានសមត្ថភាពខ្លាំងស័ក្តិសមជាតារាក្នុងឌួងចិត្តមហាជនមែនបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកព្រះសវត្តកាលពីអតីតកាលនោះបាទលោកបានច្រៀងអាយ៉ៃឆ្លើយឆ្លងដែលយើងស្ដាប់ទៅបាទពីរស់រណ្ដំហើយវាកំ plex កំ plain កំមិចកំៅអញ្ចឹងណាបាទលេបខាយពាក្យសម្ដីបាទមើលទៅប៉ັດជាបាទកំពូលតារាចម្រៀងមែនបាទអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដានទស្សនានៃអត្តបទបាទខ្លីៗទាំងនេះ